សួស្តីអ្នកទាំងអស់គ្នាឥឡូវខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាពីរបៀបផុសវីដេអូចូលក្នុង YouTube ដោយប្រើប្រាស់ទូរស័ព្ទនិយាយទៅយើងមានតា smartphone មួយក៏យើងអាចរកលុយតាម YouTube បានដែរគ្រាន់តែដំបូងអ្នកចូលទៅកាន់ Play Store ហើយ search វាយយកពាក្យ YouTube វាគាត់ជាលោតឲ្យហើយ YouTube ហើយយើងធ្វើការ download វាមកដោយសារតែខ្ញុំ download រួចហើយអញ្ចឹងវាមាននៅលើហ្នឹងហើយយើង download មួយហើយយើងបើកកម្មវិធី YouTube យើងមកនេះពេលដែលបើកកម្មវិធី YouTube ហើយយើង sign in YouTube របស់យើងចូលក្នុង account របស់យើងមួយណាដែលយើងចង់ upload។ OK នេះគឺជា account របស់ខ្ញុំដែលខ្ញុំចង់ upload ចូលនេះយើងចុចទៅកន្លែងរូបវីដេអូពណ៌ក្រហមនេះនៅខាងក្រោមហើយវាក៏ទៅចូលទៅកន្លែង gallery។ ពេលដែលវាចូលទៅដល់យើងអាច upload ជ្រើសរើសវីដេអូណាដែលយើងចង់ upload។ OK ខ្ញុំសាកយកវីដេអូនេះដើម្បី upload ហើយកន្លែងចំណងជើងនេះយើងអាចដាក់ដាក់ក៏បានមិនទាន់ដាក់ក៏បានយើងឥឡូវយើងមិនទាន់ដាក់មិនទាន់ដាក់ទេយើង upload យកតែម្ដងឥឡូវនេះវាកំពុងតែ processing។ ការ processing នេះគឺការ upload វាមានពីរដំណាក់កាលដំណាក់កាលទី1គឺដំណាក់កាល upload អញ្ចឹងឥឡូវវាកំពុងតែ upload ចូលឥឡូវវាបាន upload ចិត្តពេញហើយ95%មានថាវាប្រហែលជាកំពុង processing គឺដំណាក់កាលទី2ដើម្បីបញ្ជាក់ថាតើវីដេអូរបស់យើងមានជាប់ copyright មានថាជាប់ចម្លងពីគេអត់ឥឡូវវីដេអូរបស់យើងបាន upload រួចរាល់ហើយយើងចុចអាចចុច view បាន។ បាទសួស្តីមិត្តភ័ក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអំពីការ monetize វីដេអូដោយយើង upload រួចរាល់ហើយយើងមិនទាន់បាន monetize ទេបើយើងចង់ monetize វីដេអូយើងដើម្បីឲ្យរកលុយបានយើងចូលទៅកាន់ Play Store ហើយវាយពាក្យ YouTube ហើយ search មកនេះខាងក្រោមនេះមានពាក្យ YouTube Create Studio អញ្ចឹងយើងចុចយកពាក្យ YouTube Create Studio មកហើយធ្វើការ install វាដោយសារតែខ្ញុំបាន install វារួចរាល់ហើយអញ្ចឹងខ្ញុំចុច open យកតែម្ដងពេលដែលចុច open ហើយវាប្រកាសជាឲ្យយើង connect ជាមួយអឺ Face account ដែលយើងចង់រកលុយពេលដែលយើងចូលហើយយើងក៏ឃើញវីដេអូនេះគឺជាវីដេអូវីដេអូដែលមានរូបដុល្លារពណ៌ខៀវនេះមានន័យថាវាបានភ្ជាប់ជាមួយ YouTube ដើម្បីរកលុយហើយហើយវីដេអូអម្បាញ់មិញនេះដែលខ្ញុំទៅ upload នេះវាចេញដុល្លារពណ៌សអញ្ចឹងយើងមិនអាចរកលុយបានទេអញ្ចឹងដើម្បី monetize រកលុយវាយើងចុចទៅទី option ខាងលើចុចយកពាក្យវីដេអូ OK ចុចយកវីដេអូដែលយើងមិនទាន់ monetize ហ្នឹងចុចទៅលើវាមកនេះហើយជើងចុចយកពាក្យរូបប៊ិចខាងលើរូបប៊ិចខាងលើនេះ edit button បិទចុចពីលើហ្នឹងមកនេះវាឲ្យដាក់អឺចំណងជើងអញ្ចឹងយើងសូមដាក់ចំណងជើងថារកលុយតាម OK description description យើងអាចដាក់អីយើងអាច copy ពីនេះមកដាក់បាន description OK ហើយកន្លែង tag នេះយើងអាចដាក់វារកលុយតាម YouTube មករកដោយសារវីដេអូតាក់ទងនឹងការជាមួយការរកលុយរូបហើយយើងចុចបៀសមួយដក clear យើងអាចដាក់ហ្វាំង យើងអាចដាក់អ្វីក៏បានដែរដែលយើងចង់ដាក់តាក់ទងជាមួយវីដេអូរបស់យើងហើយចុចក្បៀសដកឃ្លាទៀតយើងដាក់ឥឡូវយើងដាក់តែប៉ុណ្្នឹងបានហើយឥឡូវយើងដាក់ចំណងជើងហើយយើងចុចពាក្យ monetization នេះហើយមានពាក្យខាងលើនេះមានពាក្យ monetization ad នេះយើងចុចបើកវាមកពេលទៅបើកហើយវាចេញអញ្ចឹងហើយយើងយកពាក្យ save ពេលដែល save ហើយវីដេអូរបស់យើងវាអឺអានេះវាមិនទាន់ចេញដុល្លារមិនចឹងនេះ OK ឥឡូវវីដេអូរបស់យើងវាបានចេញជារូបដុល្លារពណ៌ខៀវហើយមានថាយើងអាចរកលុយជាមួយក្រុមហ៊ុន YouTube បានឥឡូវហ្នឹងនេះពេលយើងចុចទៅវាចេញរូបដុល្លារពណ៌ខៀវអញ្ចឹងមានថាឥឡូវយើងអាចរកលុយបានហើយយើង monetize វារួចហើយអរគុណដែលបានតាមដានវីដេអូ។